សូមគោរពនិងជម្រាបសួរពុកម៉ែបងប្អូនដែលនិយមតាមដានព័ត៌មាននៅក្នុងបណ្ដាញសង្គម YouTube ជាទីមេត្រីចា៎នាងខ្ញុំសូមជូនព័ត៌មានមួយដែលតកតងទៅនឹងឡានធុនត្រានេះជើមស៊ីសាំងកម្រិតណាទៅមួយខែចាក់សាំងអស់$5,000ដុល្លារចា៎ឥឡូវយើងតាមដានព័ត៌មាននេះទាំងអស់គ្នាតារាចម្រៀងនៃជើមបានការរិះគន់ជាថ្មីម្ដងទៀតតកតងនឹងការចំណាយលើការចាក់សាំងរថយន្តToyota Tundra របស់ខ្លួនដែលត្រូវចំណាយដល់ខ្ទង់$5,000នៅក្នុងមួយខែជាពិសេសនៅខែដែលមានការមានញឹកការងារចុះឡើងខែញឹកញាប់តាមការលើកឡើងរបស់នាយជើមនិយាយប្រាប់សារព័ត៌មាននៅក្នុងស្រុកមួយនៅពេលការងារមានញឹកក្នុងមួយថ្ងៃត្រូវចាក់សាំងរថយន្ត3ដងហើយចាក់មួយលើកត្រូវចំណាយអស់$80ឯណោះរថយន្តដែលនាយជើមកំពុងប្រើប្រាស់សប្តាហ៍ថ្ងៃនេះជាប្រភេទរថយន្ត Pick up ម៉ាស៊ីនធំហេតុនេះត្រូវចំណាយសាំងច្រើនបំផុតរថយន្ត Tundra របស់តារាចម្រៀងរូបនេះគឺប្រើប្រាស់ម៉ាស៊ីន8ស៊ីសាំងចំណុះ 4.7 លីត្រនិងប្រើប្រាស់ប្រព័ន្ធបើកបរវិលកង់4ជាមួយនឹងប្រអប់លេខស្វ័យប្រវត្តិ5វគ្គ Tundra ស៊េរីឆ្នាំ2007មួយគ្រឿងនេះតាមការសិក្សារបស់អង្គភាព SPA នៃសហរដ្ឋអាមេរិកប្រើប្រាស់ប្រេងសាំងជាមធ្យម 18.9 លីត្រសម្រាប់បើកបរ100គីឡូម៉ែត្រនិងបើកក្រៅក្រុងស៊ីប្រមាណ 14.7 លីត្រឯណោះនេះជាទិន្នន័យសម្រាប់រថយន្តថ្មីប៉ុន្តែសម្រាប់រថយន្តប្រើប្រាស់យូរឆ្នាំអាចនឹងស៊ីសាំងលើសនេះចា៎គឺរថយន្តនេះគឺស៊ីសាំងខ្លាំងដូច្នេះហើយទើបធ្វើឲ្យនាយជើមពេលដែលមានការងារមមាញឹកត្រូវចុះទៅខេត្តគឺគាត់ត្រូវចំណាយចាក់សាំងរថយន្តនេះគឺក្នុងមួយខែចំណាយរហូតដល់ខ្ទង់$5,000ឯណោះចា៎ហើយនេះក៏ជាមូលហេតុមួយដែលធ្វើឲ្យអ្នកគ្រប់គ្រងជាច្រើនមានការងឿឆ្ងល់ហេតុអីក៏ត្រូវចំណាយលើសាំងក្នុងមួយខែមួយខែគឺចំណាយច្រើនបែបនេះចា៎តកតងជាមួយនឹងព័ត៌មាននេះក៏សូមចាប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមជួយចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតចា៎អរគុណច្រើន